វិទ្យាសាស្ត្រនេះអ្នកទេសចរយ៉ាយ៉ាយ៉ាតាមមកខ្លាចន់វិទ្យាសាស្ត្រឡាខ្លាចណ៎តែអាចន់វិទ្យាសាស្ត្រហ្នឹងនេះគេដាំផ្កាស្អាតតែផ្កាយើងវាងក់ខ្លះហើយបាយទៅអាប់មកទៀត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 ទ
ចេះសេះនេះផើមែនសេះក្បាលពោះវាស្មើសេះផើនេះតែអ្នកមើលសេះអត់មានលុយជីសេះនេះបាល់តែមើលហ៎តែមកដេវីចង់ជីអត់អេប៉ោជីប៉ោជីលុយជីតើជីតើជីមួយជុំហ្នឹងហ៎ដល់ឡើងទីនោះមកតោះទៅវិញដល់ឡើងទីនោះបាទដេវីតហើយនៅតែជិតអាស្មានហ្នឹងអត់មានហូបមានលក់អានេះដែរចូលក្នុងនេះហ៎ធ្លាប់ហើយធ្លាប់មកទៅចាំដែរនេះធ្លាប់ដើរលេខឡើងលើហ្នឹងឯងអត់អត់ធ្លាប់ដែរចិត្តកូនក្មេងធួឆ្លាតទេអាសឹកអ្នកលក់តើមានអ្នកបតែញ៉ាំហ្នឹងនេះហៅពីក្រៅនេះតែញ៉ាំមកទេវិញចាំទេណាវាយផ្អមណាណ៎ណ៎ម៉ាក់ចុះណ៎ចូលហើយដេវីតចូលរួចហើយមកដេវីតទេចូលហើយខោលទៅវិសោមទៅទៅវិសោមណាចិត្តចុះបងបាញ់តាលេងពាក់ទៅវិសោមចិត្តចិត្តចុះទៅមកនេះប្រាសាទពហិរសាទពីក្នុងយ៉ា
ញ៉ាវីតអឺដាវីតឡើងបោះស្មៅលុនោះកូននេះទីមួយទីធំតាนี่นะបាទថ្ងៃនឹងមានតែប៉ុណ្្នឹងឯងនាំអារម្មណ៍បងប្អូនមកលេងភ្នំសូនៅថ្ងៃទី6ខែវិច្ឆិកា2022នៅក្នុងបរិយាកាសពិធីបុណ្យអុំទូកអំបុកអញ្ចឹងនៅពេញឈប់មកលេងភ្នំសូប៉ុណ្្នឹងឯងបាយបាយនេះមកគ្នាច្រើនសិលទេសចរយ៉ាមានតែចង់និយាយអ្ហា